ប្រសិនជាកម្ពុជាដកចេញការយកពន្ធពីអាមេរិកទាំងស្រុងតើមានផលចំណេញនិងផលលំបាកអ្វីខ្លះការដកចេញពន្ធនាំចូលទាំងស្រុងលើទំនិញពីសហរដ្ឋអាមេរិកមកកម្ពុជាសកម្មភាពឯកតោភាគីដោយកម្ពុជាគឺជាសេណារីយ៉ូស្មុគស្មាញមួយដែលអាចមានទាំងផលចំណេញនិងផលប៉ះពាល់អវិជ្ជមានខាងក្រោមនេះគឺជាផលចំណេញសក្តានុពលមួយចំនួនសម្រាប់កម្ពុជា 1. តម្លៃទំនិញកាន់តែថោកសម្រាប់អ្នកប្រើប្រាស់ការលុបបំបាត់ពន្ធនាំចូលនឹងធ្វើឲ្យទំនិញដែលនាំចូលពីសហរដ្ឋអាមេរិកដូចជារថយន្តគ្រឿងអេឡិចត្រូនិកគ្រឿងឧបភោគបរិភោគមួយចំនួនមានតម្លៃថោកជាងមុនសម្រាប់ប្រជាជនកម្ពុជានេះអាចបង្កើនអំណាចទិញរបស់ប្រជាពលរដ្ឋ 2. បន្ទាបថ្លៃដើមសម្រាប់អាជីវកម្មឬរោងចក្រនៅកម្ពុជាដែលត្រូវការនាំចូលគ្រឿងចក្រឧបករណ៍បច្ចេកវិទ្យាឬវត្ថុធាតុដើមពីសហរដ្ឋអាមេរិកនិងទទួលបានអត្ថប្រយោជន៍ពីការចំណាយទាបជាងមុននេះអាចជួយបង្កើនសមត្ថភាពប្រកួតប្រជែងរបស់ពួកគេ 3. ជម្រើសទំនិញកាន់តែច្រើនការនាំចូលកាន់តែងាយស្រួលនិងថោកជាងមុនអាចនាំឲ្យមានទំនិញនិងម៉ាកយីហោពីសហរដ្ឋអាមេរិកកាន់តែច្រើនប្រភេទនៅលើទីផ្សារកម្ពុជាបង្កើនជម្រើសសម្រាប់អ្នកប្រើប្រាស់ 4. បង្កើនប្រសិទ្ធភាពនិងការប្រកួតប្រជែងពីអាមេរិកដែលគ្មានពន្ធអាចជំរុញឲ្យក្រុមហ៊ុនក្នុងស្រុកត្រូវបង្កើនប្រសិទ្ធភាពនវានុវត្តន៍និងគុណភាពផលិតផលរបស់ខ្លួនដើម្បីអាចប្រកួតប្រជែងបាន 5. សញ្ញាវិជ្ជមានផ្នែកទំនាក់ទំនងការទូតនិងពាណិជ្ជកម្មការធ្វើបែបនេះអាចត្រូវបានចាត់ទុកថាជាកាយវិការបង្ហាញសុឆន្ទៈដ៏សំខាន់មួយចំពោះសហរដ្ឋអាមេរិកដែលអាចជួយពង្រឹងទំនាក់ទំនងទ្វេភាគីទោះបីជាមិនមានការធានាថាសហរដ្ឋអាមេរិកនឹងធ្វើការតបស្នងដោយការដកពន្ធលើទំនិញកម្ពុជាក៏ដោយ 6. កាត់បន្ថយការរត់ពន្ធប្រសិនបើពន្ធនាំចូលបច្ចុប្បន្នខ្ពស់ការដកពន្ធចេញទាំងស្រុងអាចកាត់បន្ថយការប៉ុនប៉ងរត់ពន្ធទំនិញទាំងនោះពីសហរដ្ឋអាមេរិក ទោះយ៉ាងណាត្រូវតែពិចារណាផងដែរនៅផលប៉ះពាល់អវិជ្ជមានឬបញ្ហាប្រឈមធំ ការបាត់បង់ចំណូលថវិការដ្ឋពន្ធនាំចូលគឺជាប្រភពចំណូលដ៏សំខាន់មួយសម្រាប់រដ្ឋាភិបាលការដកពន្ធនេះចេញទាំងស្រុងនឹងធ្វើឲ្យបាត់បង់ចំណូលថវិកាជាតិយ៉ាងច្រើនដែលត្រូវការប្រភពចំណូលផ្សេងមកជំនួសឬត្រូវកាត់បន្ថយការចំណាយ ផលប៉ះពាល់ដល់ឧស្សាហកម្មក្នុងស្រុកឧស្សាហកម្មឬអ្នកផលិតក្នុងស្រុកដែលផលិតទំនិញប្រកួតប្រជែងដោយផ្ទាល់ជាមួយទំនិញអាមេរិកអាចនឹងជួបការលំបាកយ៉ាងខ្លាំងឬអាចឈានដល់ការបិទទ្វារដោយសារមិនអាចប្រកួតប្រជែងនឹងទំនិញអាមេរិកដែលគ្មានពន្ធបាន មិនមានការធានាលើការតបស្នងកម្ពុជាដកពន្ធឯកតោភាគីមិនមានន័យថាសហរដ្ឋអាមេរិកនឹងដកពន្ធលើទំនិញនាំចេញរបស់កម្ពុជាដូចជាសម្លៀកបំពាក់ស្បែកជើងទៅកាន់ទីផ្សារអាមេរិកវិញនោះទេអាចធ្វើឲ្យអនុភាពពាណិជ្ជកម្មជាមួយអាមេរិកកាន់តែធំការនាំចូលពីអាមេរិកអាចនឹងកើនឡើងខ្លាំងខណៈការនាំចេញទៅអាមេរិកមិនប្រែប្រួលឬកើនតិចតួចតើទំនិញអ្វីខ្លះដែលអាមេរិកនាំមកកម្ពុជាទំនិញទាំងនោះរួមមាន 1. យានយន្ត vehicles នេះជាញឹកញាប់ជាប្រភេទទំនិញនាំចេញដ៏ធំមួយរួមមានរថយន្តនិងគ្រឿងបន្លាស់រថយន្ត 2. គ្រឿងចក្រនិងគ្រឿងម៉ាស៊ីន machinery mechanical appliances រួមមានគ្រឿងចក្រសម្រាប់ឧស្សាហកម្មកសិកម្មឬសំណង់ 3. បរិក្ខារអគ្គិសនីនិងអេឡិចត្រូនិក electrical machinery equipment ដូចជាគ្រឿងបន្លាស់អេឡិចត្រូនិកនិងឧបករណ៍ផ្សេង 4. ផលិតផល pharmaceutical products ថ្នាំសង្កូវនិងផលិតផលវេជ្ជសាស្ត្រ ផ្លាស្ទិកនិងផលិតផលពីផ្លាស្ទិក Plastics and articles thereof វត្ថុធាតុដើមឬផលិតផលសម្រាប់ធ្វើពីផ្លាស្ទិក 5. ផលិតផលកសិកម្ម agricultural products អាចរួមមានគ្រាប់ធញ្ជាតិចំណីសត្វផ្លែឈើឬផលិតផលកែច្នៃមួយចំនួនទៀត 6. យន្តហោះនិងគ្រឿងបន្លាស់ aircraft and parts ទោះបីជាមិនមែនជាការនាំចេញញឹកញាប់បំផុតក៏ដោយក៏វាអាចជាផ្នែកមួយនៃការនាំចេញដែរ